Hey សួរអស់នេះម្ដងហើយស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះថាយើងមកសម្ដែងជាមួយនឹងរឿងព្រលេងទាំងអស់គ្នាស្រាប់គ្នាយ៉ាងណាមកក្រោយបើមិនបានជួយ Subscribe ឲ្យ Admin ទេកុំភ្លេចជួយឲ្យ Admin ម្នាក់មួយផងបើដូចរហ័សណាតោះមកការសម្ដែងរបស់ Admin ទាំងអស់គ្នារឿងក៏បានចាប់ផ្ដើមឡើងអំពីក្មេងប្រុសម្នាក់ដែលមានអាយុត្រឹមតែ15ឆ្នាំនោះទេដោយគេគឺកំពុងតែវាយគ្នាជាមួយនឹងក្មេងពីលមួយក្រុមដោយមូលហេតុក៏ដោយសារតែពួកគេគឺបានធ្វើបាយជាមួយនឹងកែម្យ៉ាងដែលបានដាក់ជាមួយនឹងកលាប់មួយតងនៅក្នុងនោះផងដែរដោយមូលហេតុក៏ដោយសារតែកលាប់មួយតងហ្នឹងគឺថាគាត់គឺបានត្រៀមវាសម្រាប់តែការបលឹងវិញ្ញាណផងដែរដែលគាត់គឺមានឈ្មោះថា Ichigo ដោយយើងក៏បានដឹងផងដែរថា Ichigo គឺជាអ្នកមើលជាមួយនឹងបលឹងខ្មោចឃើញតាំងពីក្មេងមកម្ល៉េះដោយ Ichigo ក៏បានជម្រាបលាទៅកាន់ក្មេងស្រីម្នាក់ហ្នឹងក៏បាននិយាយផងដែរថាថ្ងៃស្អែកពួកគេនឹងជួបគ្នាម្ដងទៀតដល់ផ្ទះរបស់គាត់ក៏បានវាយគ្នាជាមួយនឹងឪពុករបស់ខ្លួនមូលហេតុក៏ដោយសារតែឪពុករបស់ខ្លួនគឺចូលចិត្តប្រើអំពើហិង្សាទៅលើគាត់ខ្លាំងមែនទែនបន្ទាប់ពីបានផ្ដួលទៅលើឪពុករបស់ខ្លួនហើយប្អូនស្រីរបស់ខ្លួនដែលមានឈ្មោះថា Kairin នាងក៏បាននិយាយផងដែរថានាងគឺមិនជឿទៅលើបលឹងខ្មោចនោះទេប៉ុន្តែបែរជានាងក៏អាចមើលជាមួយបលឹងខ្មោចឃើញទៅវិញនិងរាប់ពីចំនួនបលឹងខ្មោចដែលនាងបានជួបទៀតផងនាងក៏បាននិយាយផងដែរថាមានបលឹងខ្មោចគឺនៅក្បែរ Ichigo ដែលបានថា Ichigo នឹងគឺបានឆ្លោះគ្នាជាមួយបលឹងខ្មោចបន្តទៀតបន្ទាប់ពីបានឆ្លោះគ្នាជាមួយបលឹងខ្មោចឪពុករបស់គាត់បានមកវាយគ្នាទៀតហើយដែលបានធ្វើឲ្យឪពុករបស់ខ្លួនក៏ត្រូវបានស្លាប់ម្ដងទៀត Ichigo ក៏បានដើរទៅលើបន្ទប់របស់ខ្លួនវិញទោះបីជាគាត់គឺបានឡើងមកលើបន្ទប់ក៏ដោយប៉ុន្តែនៅឯក្រោមផ្ទះរបស់គាត់គឺនៅតែមានរឿងអញ្ចឹងដោយប្អូនស្រីរបស់គាត់គឺនៅតែឆ្លោះគ្នាជាមួយនឹងឪពុករបស់ខ្លួនថែមទាំងស្ដីឲ្យទៅច្រើនខ្លាំងមែនទែនដែលបានធ្វើឲ្យគាត់នឹងគឺខកចិត្តខ្លាំងមែនទែនដែលគិតថាពួកគេគឺមិនស្រឡាញ់ខ្លួននោះទេស្អីឡើងក៏បានមកដល់ Ichigo ក៏បានទៅរៀនជាធម្មតាថែមទាំងត្រៀមជាមួយនឹងកលាប់បតងដើម្បីយកទៅឲ្យទៅកាន់ក្មេងស្រីម្នាក់ដែលខ្លួនបានជួបកាលពីម្សិលមិញផងដែរប៉ុន្តែនៅពេលដែលមកដល់កន្លែងគឺថាគាត់ក៏មិនបានជួបជាមួយនឹងក្មេងស្រីម្នាក់នឹងនោះទេដល់ពេលហ្នឹងគឺមានបន្ទោសមួយយ៉ាងធំនៅកន្លែងហ្នឹងផងដែរដោយ Ichigo គឺមិនដឹងថាមានរឿងអ្វីកើតឡើងនោះទេប៉ុន្តែនៅពេលទីគាត់ក៏លេចមើលទៅក៏បានឃើញជាមួយនឹងពលឹងខ្មោចអាក្រក់មួយក៏បានព្យាយាមតាមស៊ីជាមួយនឹងក្មេងស្រីម្នាក់ហ្នឹងដែលបានធ្វើឲ្យគាត់ក៏បាននាំជាមួយនឹងក្មេងស្រីម្នាក់ហ្នឹងរត់ចាក់ចេញពីកន្លែងហ្នឹងប៉ុន្តែស្រាប់តែមានជាមួយនឹងនារីម្នាក់ក៏បានចេញមកដល់ដែលនាងគឺមានពាក់ឈុតខ្មៅហើយក៏បានស្លាប់ទៅលើបិសាចម្នាក់ហ្នឹងបានយ៉ាងងាយតែម្ដងដោយប្រតិកម្មមួយនេះអត់មានពីណាគេនឹងក៏អាចមើលឃើញនោះទេក្រៅពី Ichigo ដោយមនុស្សគ្រប់គ្នាក៏ថាវាគឺជាការផ្ទុះគេហើយ Ichigo គឺពិតជាឆ្ងល់ខ្លាំងមែនទែនគាត់ក៏បានដេកគិតពេញមួយយប់ប៉ុន្តែស្រាប់ពេលហ្នឹងមានមេអំបៅមួយក៏បានហោះចូលមកក្នុងផ្ទះរបស់គាត់ដោយនាងក៏បានលោតមកដល់ទីនេះតែម្ដងដោយ Ichigo ក៏បានមើលនាងឃើញផងដែរដោយពេលហ្នឹង Ichigo ក៏បានសួរទៅកាន់នាងផងដែរថាតើនាងគឺជាពីណាគេប៉ុន្តែនាងក៏មានឆ្លើយនោះទេនាងគឺនៅតែដើរទៅមុខធ្វើបង្ងើយតែម្ដងប៉ុន្តែតែឃើញបែបនេះគឺថា Ichigo នឹងក៏បានធាក់មួយជើងតែម្ដងចំមួយជើងចែមកចូលក្នុងបន្ទប់កូនប្រុសគេហើយមកធ្វើចរិតចឹងទៀតដោយនាងគឺឆ្ងល់ខ្លាំងមែនទែនថាទៅបានជា Ichigo នឹងក៏អាចមើលនាងឃើញប៉ុន្តែ Ichigo ក៏បាននិយាយផងដែរថាគាត់នឹងក៏អាចមើលឃើញនឹងហើយនាងក៏បាននិយាយផងដែរថាខ្លួននឹងគឺជា Soul Reaper ដែលនាងគឺជាអ្នកកម្ចាត់ជាមួយនឹងបលឹងអាក្រក់នឹងឯងមូលហេតុដែលនាងគឺបានឆ្ងល់ទៅលើ Ichigo ក៏ដោយសារតែ Soul Reaper ពួកគេគឺដូចជាបលឹងចឹងប៉ុន្តែបែរជា Ichigo នឹងក៏អាចមើលឃើញអញ្ចឹងគោលសាររបស់គាត់ទាំងអស់គឺសុទ្ធតែមើលឃើញជាមួយបលឹងអាក្រក់ទាំងអស់គ្នានឹងឯងក៏មកបលឹងក្មេងស្រីម្នាក់ដែល Ichigo បានជួយហ្នឹងឥឡូវនេះគឺថានាងគឺបានជួបជាមួយបលឹងអាក្រក់ម្ដងទៀតហើយនាងក៏បានរត់ចាក់ចេញពីកន្លែងហ្នឹងដោយបលឹងអាក្រក់ហ្នឹងក៏បានតាមនាងផងដែរកាត់មកលេង Ichigo វិញគាត់ហ្នឹងក៏បាននិយាយផងដែរថាគាត់ហ្នឹងគឺយល់ហើយនាងហ្នឹងគឺជា Soul Reaper ហើយតែនាងមកទីនេះគឺដើម្បីចាប់បិសាចមែនទេហើយតែបិសាចហ្នឹងគឺកំពុងតែតាមចាប់បលឹងមែនទេដោយនាងគឺគាត់តែងក់ក្បាលចឹងទៅហើយ Ichigo គឺពិតជាខឹងខ្លាំងមែនទេដោយសារតែគាត់ហ្នឹងគឺអត់ជឿនោះទេពេលហ្នឹងគាត់ថានាងបាននិយាយផងដែរថាតើលោកនេះគឺចង់យ៉ាងម៉េចមុនហ្នឹងគឺគាត់ថាជឿប៉ុន្តែឥឡូវនេះគាត់ថាបែរជាមិនជឿទៅវិញតើចង់ខ្ញុំបង្ហាញយ៉ាងម៉េចទៅ Ichigo បាននិយាយផងដែរថាបើសិនបើជាគាត់ហ្នឹងគឺជឿលើបលឹងគាត់ហ្នឹងគឺជឿគាត់ដោយសារតែគាត់គឺបានជួបបលឹងប៉ុន្តែបើសិនបើជានិយាយពី Soul Reaper អីហ្នឹងគាត់ហ្នឹងគឺមិនជឿនោះទេគាត់មិនដែលឃើញនោះទេចំមិនចឹងប្រូនេះហ្នឹងមិន Soul Reaper នេះឈរនៅមុខនេះប៉ុន្តែយើងបានឃើញថា Ichigo នឹងក៏អត់ជឿនោះទេគាត់នឹងគាត់ថានេះគឺជាគ្រាន់តែជា cosplay នោះទេហើយនាងនឹងគឺគ្រាន់តែជាក្មេងស្រីនឹងឯងដោយនាងក៏ពិតជាខឹងខ្លាំងមែនទែនក៏បានប្រាជ្ញមានថាពុតរបស់ខ្លួននឹងគឺចង់ទៅលើ Ichigo តែម្ដងបន្ទាប់ពីចាប់ទៅលើ Ichigo ហើយនាងក៏បានរៀបរាប់ប្រាប់ទៅកាន់ Ichigo ផងដែរថាខ្លួននឹងគឺជា Soul Reaper ហើយនាងមកទីនេះគឺដើម្បីចាប់ទៅលើវិញ្ញាណអាក្រក់ហើយវិញ្ញាណអាក្រក់ទាំងអស់ហ្នឹងគឺថាពួកគេគឺបែងចែកជាមួយនឹងវិញ្ញាណខុសពីគ្នាដោយវិញ្ញាណទី1ពួកគេគឺជាប្រភេទវិញ្ញាណល្អដែលពួកគេនឹងបញ្ជូនជាមួយវិញ្ញាណទាំងអស់ហ្នឹងទៅកាន់ Soul Society ដែលវាគឺជាសមាគមនៃបលឹងនឹងឯងបន្តមកគឺថាវិញ្ញាណទី2ពួកគេគឺជាប្រភេទវិញ្ញាណអាក្រក់ពួកគេកាច់បែងចែកជាមួយខ្លួនរបស់ខ្លួនទៅជាវិញ្ញាណអាក្រក់និងប្រមូលវាផ្ដុំគ្នាជាមួយនឹង Soul Reaper ទៀតផងដែលពួកគេគឺថែមទាំងហៅទៅកាន់បលឹងអាក្រក់ហ្នឹងថាគឺជា The Hollow កាត់មកមេសេនេះវិញគឺថានេះគឺបានរត់ចាក់ចេញពី The Hollow ហើយនាងគឺជាបលឹងហើយ The Hollow គឺជាអ្នកតាមចាប់បលឹងនឹងឯងប៉ុន្តែបន្ទាប់ពីការរកស៊ីទៅកាន់នាងហើយគឺថា The Hollow បានធំក្លិនជាមួយនឹងវិញ្ញាណច្រើនខ្លាំងមែនទែននៅផ្ទះរបស់ Ichigo គេក៏បានបត់ក្បាលទៅកាន់ផ្ទះរបស់ Ichigo តែម្ដងកាត់មកលេ Ichigo វិញ Soul Reaper ហ្នឹងក៏បានសួរទៅកាន់ Ichigo ថាតើមានរឿងអីទៅឆ្ងល់ទៀតអត់ Ichigo បានសួរផងដែរថា
chạy mấy cô ruột aqua mày về ai chẳng tại khang này Ichigo nè bạn vừa bảo tới can Ichigo tham tới vô phớn mà cô bực mót là lại mót vào Ichigo tại mà đồ sau bên nắng Ichigo bạn thông lên cho mùi nắng bầy sai holo hơi còn nắng các bạn về phòng đại tha ta niên nó cứ miệt đằng ngọt tha bầy sai nó cứ cặp bông tại màu tini hơi niên các bạn về phòng đại tha niên nó cứ đằng nô tê hai đại bạn chỉ Ichigo nó cứ anh đằng môn chẳng sau bên nắng niên các bạn lưới cho mùi sầm lại bỏ bầy sai holo tham tăng lưới cho mùi nắng sầm lên không mình xây mà nè đại chỉ bọn bớ bỏ Ichigo đại mình hồ tha Yusu còn nấu lại nắng phòng đại hai niên các bạn rút chạy tránh vì bật tục nắng tại mà đồ Ichigo bạn vào tới can sâu lại phơ mà nè nắng thao chạm đỏ lên khuôn tới khuôn nước bên chạm tới chui bọn xây bỏ khuôn còn tại bên nắng cứ tha rồi Yusu các bạn rồi mà đo tham tập tới can Ichigo phòng đại thaแล้วนี่คือทาการดินนั่นคือมีปัญหาหายลือนี่คือทาIchigoนั่นคือพยาบาลคลางไม่เต้นกว่านั่นคือทายต่างเวียดไปติดช่วยองค์เสด็จบักลุนติดพองโดยสลายเพิ่มกับบ้านเย่ปองได้ทาเวียนั่นเป็นกรุณาคลางไม่เต้นปแต่Ichigoนั่นคือควอลโนเตชอบเป็นนั่นคือทาIchigoกับบ้านเลิกได้ลังตะเลยมาเธอนี่คือพยาบาลคลางไม่เต้นโดยเคยทาIchigoนั่นก็ไอเรือรวยจังหายยิ่งบ้านเย่ปองได้ทาคลุนนั่นคือบ้านได้จมูกนั่งทำโปรไกโดนั่นตะเลยเรื่องการระบบIchigoไว้ปแต่Ichigoนั่นคือตัวไอเรือบ้านชอบเป็นอำเภอได้สลายเพิ่มกับบ้านเย่ปองได้ทาโลนั่นคือใบจียิมโนเตก็ได้ซาตายทำโปรไกโดนั่นคือวินคือคลังเหมือนเต้นซุ่มใบตายมนุษย์ธรรมดามันไอเรือบานโนเตปนท้ายทางIchigoนั่นคือโนตจีเยี่ยมโหดดอกกว่านั่นคือไอเรือวิบานทัวร์ออยโซไลเพิ่มนั้นคือพยาบาลคลังเหมือนเต้นทาตาหาได้เตอบานจีมนุษย์นั่นคือไอเรือบานจังตายเป็นแมนเตทางมนุษย์นั่นคือไอเรือปมร่างเอาไปทำปุ๊บบอกไกโดได้จีปุปุโซไลเพิ่มโดยจีคลูนบานจังโดยIchigoนั่นเกิดควอลโนเตก่อนนั่นคือบานเตียนตกระเบิดตัวไวคนี้จมูกหนึ่งโฮโลหนึ่งปนท้ายโดยได้ยังเดินจังคือทางมนุษย์ธรรมดานั่นเกิดอายุเนี้ยตะลือโฮโลบานโนเตโฮโลบานไวแต่การIchigoนั่นมาได้ทำตังเย่ของได้ทาริมผลนั่นเยอะนั่นคือไอโรไอเคยหายคนท้ายชอบไปนั่งได้รบไปใส่นั่นคือตระบันได้เปลี่ยนแต่มาดองได้เวียนั่นคือจีสนาได้ระบโซไรเพิร์สไรมีเนี่ยหนึ่งไอโดยเคยทำมีนวัดมีนระบโซไรเพิร์นกลายนั่นก็ทาโฮโลกับบานรถจะเจนจีกลายนั่งแต่มาดองคนท้ายIchigoไว้ก่อนนั่นคือปลุยบาร์มาปีองเซอร์บอกลุนคลามิเตนก็โดยซาแต่ก่อนนั่นคือภัยทานี้หนึ่งตระสลาคนท้ายก็ทาโซไรเพิร์นั่นกับบานเจ็บของได้ทาเอาIchigoนั่นคือบัดภัยโนเตปูทากมีใจนั่นเหมือนไอสลามโนเตปูทากกับเรื่องระบนี้คือตระบานโซบใจโนเตโดยโซไรเพิร์นั่นกับบานเจ็บรับตะการIchigoของได้ทามูลหายได้ใบไซม์นั่นเวียนั่นคือมาเราIchigoนั่นก็โดยซาแต่Ichigoนั่นคือเมียนวิญญาณพิเศษหาวิญญาณพิเศษแต่บอIchigoนั่นคือวิตาตีนคลางเหมือนเต้นตะการปูโฮโลตึงอ่อนหนึ่งหายมูลหายได้โฮโลนั่นก็ไอรอตะการIchigoเคยนั่นก็โดยซาแต่Ichigoนั่นคือบานปากนี้จมูกหนึ่งปลังไม่ใช่ไม่เนี่ยโมนั่งไอนาเปดได้นกใบปลังไม่ใช่ไม่นั่งก็ทาวิญญาณบอกก่อนนั่นก็บานเตะตีนจมูกไม่ใช่ไม่เนี่ยปองได้ได้บานถวยโฮโลนั่นก็บานทุ่มคลื่นในวิญญาณบอกIchigoนั่งไอIchigoบานกัดปองได้ทาแต่นี่คือจีกมหอบอกก่อนมูลหายได้โฮโลนั่นคือตาไวประหารตะการไม่ใช่เนี่ยนั่นก็โดยซาแต่ก่อนหามูลหายได้โฮโลนั่นคือมาวิประหารตะการปองใส่บอกก่อนก็โดยซาแต่ก่อนได้เป็นนั่นก็ทาโฮโลนั่นก็บานเจนมาดองตีเลยโดยโซไดเพิร์กบานเตรียมในใบจบานคณีพองได้โดยเคยแบบนี้ก็ทาIchigoก็เปิดจมูกมาคลายไม่เต้นกว่านั่นก็บานยีพองได้ทาแต่ไอ้นั่นคือจังบานคลูนเยืองแมนจังไอ้นั่นคือมาไวคณีจมูกหนึ่งเยืองมากว่านั่นบานโรตไวคณีจมูกหนึ่งใบในโฮโลหนึ่งแต่มาดองบางดองหนึ่งโฮโลนั่นคือไวประหารตะการIchigoให้คือทาโซไดเพิร์กบานมาดองจบให้โดยซาแต่ก่อนนั่นก็บานประกาศเปลี่ยนการIchigoเนี่ยนั่นคือบานตระบุทนคลายไม่เต้นโดยใจลูกกิมเนี่ยนั่นก็บานยีพองได้ทาแต่ไอ้เพื่อไว้นั่นก็ทาแต่ไอ้ก็ทาโฮโลนั่นชบตรำนังแมนเตเวียก็ชบตรำนังโนเตเวียนั่งสำรับแต่เริ่มลุกเซนเตียดาวนี้ก็บานโซตะการIchigoปองได้ทาแต่นั่นคือจังจุ้ยตะการครูซาระบักลุนได้เตให้Ichigoบานเจทาครูนั่นคือปัจจังจุ้ยนี่ก็บานเจปองได้ทาคือเมนตายจมเดือดมวยโนเตดาวIchigoคือเราตายทั่วจีโซไรเพอดาวเป็นปองได้ทาIchigoคือเสียเธอคลามันเตนเปิดท้ายก็กับบานเกิดปองได้ทาก็คือกลัวตายซาโปรธามีปัญหาแค่อาจจะบานคณิตมวยนั่งฮอลโลบานโนเตให้ก็นั่นกับบานยกดาวปีใจโรกีนั่งอยู่มาจากแต่เลยครูนตายมาดองตอนปีการตัวบ้านจมวยนั่งทำปวดบอสโซไรเพอให้ก็ทาIchigoบานกาดแต่เลยได้บอฮอลโลนั่งดัดเพลียมแต่มาดองบานทัวเอาโรกีนั่งก็จะไปคลามันเตนตาให้ได้บานจีIchigoนั่นคือเมียทำโปรคลังจังทำแต่งตัวบานจมูกทำปวดบอกรถแต่เปียกระดานโนเตให้ก่อนท่านจะเมียนจมูกนั่งดาวทอมติดพองให้เมียนจมูกโซไลเพอนั้นคือเมียนดาวทอมจังโนเตให้ยังกับบานเคยทาIchigoบานโรตไวค์นี้จมูกนั่งฮอลโลนั่งโดยบรรจับเติมตามดาวแต่ปนอโดยบานทัวเอาเน้นคือพยาบาลคลังมันเต